Like what day is Robody, Miss Grand Cambodia 2022 and Miss Grand International 5th runner up! នៅថ្ងៃនេះកញ្ញាពេជ្របតីសរាវឌីបានជ្រើសរើសស្លៀកនៅឈុតមេអំបៅក្នុងលំនាំគ្រឿងខ្មែរលីជាមើលឈុតសហសម័យអត្តន័យនៃមេអំបៅប្រៀបបានទៅនឹងដំណើរជីវិតរបស់កញ្ញាត្រឡប់ក្រោយពេលដែលកញ្ញាឈានជើងចូលប្រកួតប្រៀបដូចទៅនឹងកូនដង្កូវមួយដែលមិនទាន់មានអ្នកចាប់អារម្មណ៍ប៉ុន្តែបន្ទាប់ពីការប្រកួតកម្មវិធី Miss Grand ទទួលបានជោគជ័យនាំឈ្មោះជាតិទៅលើឆាកអន្តរជាតិពេលនោះហើយដែលកូនដង្កូវមួយនេះដុះស្លាប់ខ្លាចជាមេអំបៅដុះស្រស់ស្អាតអាចហោះហើរបាននៅលើឆាកក្នុងរាត្រីនេះ